ខ្ញុំមិនដិតកងទ័ពណានេះគ្រូអើយខ្នះខ្នែងរាល់ថ្ងៃការពារដើម្បីស៊ីនដែលវាព្រៀនពៀនប្លន់ទឹកដីយើងយើងលំបាក នៅពេលដែលពលរដ្ឋជួបការលំបាកតើនរណាជាអ្នកនាំបញ្ហារបស់ពួកគាត់ទៅកាន់សាធារណជន នៅទូទាំងប្រទេសកម្ពុជាសហគមន៍នានាកំពុងតែជួបបញ្ហាជាច្រើនដែលត្រូវការការយកចិត្តទុកដាក់ការយល់ដឹងនិងរាយការណ៍ព័ត៌មានប្រកបដោយវិជ្ជាជីវៈនិងភាពត្រឹមត្រូវអស់រយៈពេល6ឆ្នាំមកនេះសារព័ត៌មានកម្ពុជាបានធ្វើសេចក្តីរាយការណ៍អំពីបញ្ហាសង្គមជាច្រើនដែលជាព័ត៌មានគួរឲ្យជឿទុកចិត្តបានដល់សាធារណជន តែពេលនេះយើងពិតជាត្រូវការការគ្រប់គ្រងពីអ្នកទាំងអស់គ្នាដើម្បីបន្តបេសកកម្មមួយនេះព្រោះសារព័ត៌មានឯករាជ្យមិនអាចបន្តរឹងមាំបានទេប្រសិនបើគ្មានការគ្រប់គ្រងពីសាធារណជនការបរិច្ចាគរបស់អ្នកនឹងជួយឲ្យយើងអាចបន្តផ្សាយព័ត៌មានដែលអាចជឿទុកចិត្តបាននិងមានគុណភាពដល់ប្រជាពលរដ្ឋ។